លោក Shahid Amanullah សហគ្រិននៅរដ្ឋធានី Washington បានចំណាយពេលមួយសប្តាហ៍ក្នុងក្រុង New York និយាយទៅកាន់ភោជនីយដ្ឋានហាងកាហ្វេនិងហាងលក់ទំនិញដែលមានម្ចាស់ជាជនមូស្លីមលោក Amanullah បានមកក្រុង New York ដើម្បីយកឈ្មោះអាជីវកម្មថ្មីចំនួន200ទៅក្នុង Zabiha ដែលជាកម្មវិធីអាបទូរស័ព្ទមួយដែលស្វែងរកភោជនីយដ្ឋានបម្រើអាហារ Halal ឬអាហាររៀបចំតាមក្បួនច្បាប់អាហារមូស្លីមលោកថាលោកបានបង្កើតគេហទំព័រ Zabiha ក្នុងឆ្នាំ1998ដែលបានរីកធំយ៉ាងឆាប់រហ័សឥឡូវនេះលោក Amanullah ជានាយកប្រតិបត្តិការរបស់ក្រុមហ៊ុននេះWhen we launched we realized that people ពេលយើងចាប់ផ្ដើមយើងសង្កេតឃើញថាមនុស្សបានវាយបញ្ចូលហាងឬភោជនីយដ្ឋានដែលពួកគេស្គាល់ដោយខ្លួនឯងឥឡូវនេះយើងបញ្ចូលភោជនីយដ្ឋានដល់ទៅ 14,000 គ្រាន់តែនៅក្នុងសហរដ្ឋអាមេរិកនៅឆ្នាំ2023 Zabiha ត្រូវបានទិញដោយលោក Arman Khwaja អាយុ21ឆ្នាំតែគ្រួសាររបស់លោកបានប្រើប្រាស់គេហទំព័រនេះជាយូរមកហើយ I remember when the first instance ខ្ញុំចាំថាខ្ញុំបានប្រើ Zabiha ពេលខ្ញុំអាយុ5ឬ6ឆ្នាំជាដូនជីតាខ្ញុំមកពីបងក្លាដេសហើយពួកគាត់បានប្រើប្រាស់ Zabiha តាមទូរស័ព្ទដៃនៅឆ្នាំដដែលនេះលោក Arman បានទិញយកកម្មវិធី App មួយឈ្មោះថា Halal Foods ពីលោក Javed Ali ដែលបានប្រើប្រាស់ Zabiha ទៅជា App ឬកម្មវិធីតាមទូរស័ព្ទបញ្ហាប្រឈមសម្រាប់ពួកគេនៅពេលនេះគឺធ្វើឲ្យ App នេះទាន់សម័យហើយកាន់តែងាយស្រួលសម្រាប់អ្នកប្រើប្រាស់អាជីវកម្មល្បីឈ្មោះមួយដែលបានចុះបញ្ជីក្នុងកម្មវិធី Zabiha គឺក្រុមហ៊ុន Burst Boy and Poets អ្នកជំនួញនឹងសប្បុរសជនលោក Andy Shalal ជាម្ចាស់ភោជនីយដ្ឋាននិងហាងលក់សៀវភៅនៅក្នុងរដ្ឋធានី Washington 1កម្មវិធីនេះបញ្ជូនសារទៅមនុស្សគ្រប់គ្នាមិនថាអ្នកជាអ្នកហូប Halal ឬក៏អត់មនុស្សចង់នៅកន្លែងដែលស្វាគមន៍មនុស្សទូទៅបញ្ហាប្រឈមមួយក្នុងការពង្រីកកម្មវិធីនេះគឺកង្វះប្រព័ន្ធផ្ដល់វិញ្ញាបនបត្រលើផ្នែក Halal តែមួយនៅក្នុងសហរដ្ឋអាមេរិកផ្ទុយទៅវិញអាមេរិកមានទីភ្នាក់ងារនិងអង្គការដែលផ្ដល់វិញ្ញាបនបត្រទៅលើផ្នែក Halal ជាច្រើន When we go to restaurants to sign them up ពេលយើងទៅភោជនីយដ្ឋានដើម្បីចុះបញ្ជីយើងសួរពួកគេថាតើពួកគេមានវិញ្ញាបនបត្របញ្ជាក់ឬទេបើមានយើងចុះវិញ្ញាបនបត្រនោះនៅលើកម្មវិធី Zabiha បើមិនមានយើងផ្ដល់ព័ត៌មានដែលម្ចាស់ភោជនីយដ្ឋានប្រាប់មកពួកយើងបរិយទាំងពីររូបនេះថាកម្មវិធី Zabiha នឹងធ្វើឲ្យកាន់តែមានភាពងាយស្រួលដើម្បីទទួលទានម្ហូបបែប Halal តាមរយៈការពង្រីកការបញ្ជាទិញតាម Online និងសេវាកម្មដឹកជញ្ជូនពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA